សាកល្បងប្រព័ន្ធ Me Changer 20ឧបករណ៍គួរជួលឬទិញថ្មីថ្មីនេះមានអតិថិជនម្នាក់បានសួរថាតើយើងមានសេវាជួលប្រអប់តាមសប្តាហ៍ឬតាមខែដែរឬទេព្រោះគាត់ចង់ជួលប្រអប់ដែលមានឧបករណ៍20ដំណើរការជាមួយ Me Changer ដើម្បីសាកល្បងថាគម្រោងរបស់គាត់អាចដំណើរការបានឬអត់ប្រសិនបើដំណើរការល្អគាត់មានគម្រោងទិញបន្ទាប់ប៉ុន្តែខ្ញុំក៏បានបញ្យល់ថាទោះបីយើងមានជួរទូរស័ព្ទដូចជា S8 S9 Note 8និង Note 9ក៏ដោយ ការដំឡើង Mi Changer មិនមានសេវាជួលនៅពេលនេះទេមូលហេតុគឺ Mi Changer ត្រូវការភ្ជាប់ USB ដោយផ្ទាល់ដើម្បីប្ដូរព័ត៌មានឧបករណ៍និងធ្វើការបម្រុងទុកឬផ្ទេរទិន្នន័យប្រសិនបើអ្នកត្រូវការប្រើ Mi Changer អ្នកអាចពិចារណាប្រើប្រអប់ទូរស័ព្ទតែមួយជាមុនបច្ចុប្បន្នយើងផ្ដល់ជូនប្រអប់ទូរស័ព្ទតែមួយដែលមានទំហំតូចនិងងាយស្រួលប្រើវាដំណើរការដោយភ្ជាប់ទៅអាគុយសាកដូច្នេះអ្នកគ្រាន់តែភ្ជាប់ភ្លើងហើយអាចប្រើបានភ្លាមភ្លាមៗយើងក៏ផ្ដល់ខ្សែទិន្នន័យដើម្បីភ្ជាប់ទៅកុំព្យូទ័របានយ៉ាងងាយស្រួលផងដែរប្រអប់នេះមានទំហំប្រហាក់ប្រហែលទូរស័ព្ទហើយរចនាឡើងសម្រាប់ដាក់ Samsung S9 ខាងក្នុងជាមួយថាមពលឯករាជ្យតម្លៃមានភាពសមរម្យណាស់ហើយបើអ្នកចាប់ផ្ដើមសាកល្បងជាមួយប្រអប់តែមួយហើយចង់បង្កើនទៅប្រអប់ច្រើនឧបករណ៍ក្រោយមកយើងអាចទិញវិញនិងប្ដូរជាមួយប្រអប់ថ្មីបានប្រអប់នេះប្រើខ្សែ Type C ស្តង់ដាដូចខ្សែសាកទូរស័ព្ទហើយក៏មានរន្ធ Type C សម្រាប់ភ្ជាប់ទៅកុំព្យូទ័រតាម USB ដែលធ្វើឲ្យងាយស្រួលប្រើខ្លាំង។